នៅថ្ងៃប្រហោះ9កើតខែផលគុណឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ឧបាសិកាជាខុនប៉ិចនិងឧបាសិកាលេងខេងហើយយាយមលូពោស័កបានយកគ្រឿងឧបភោគបរិភោគមកប្រគល់ជូនលោកឧត្តមស្នេហ៍ឯរតស្រៀងមេបញ្ជាការកងរាជអាវុធហត្ថលេខានីភ្នំពេញដើម្បីប្រើប្រាស់ជាប្រយោជន៍ក្នុងការបំពេញបន្ថែមនៅរបបហូបចុកប្រចាំថ្ងៃរបស់សមាជិកអាវុធហត្ថលេខានីភ្នំពេញផងនិងផ្ញើជាទៀនចែកជូនបន្តទៅដល់ជនទីទួលក្រនិងចាស់ជរាទុរគតដទៃទៀតផងដែរដោយដែលលោកឧត្តមស្នេហ៍ឯរតស្រៀងធ្លាប់បានឧបត្ថម្ភជារៀងរាល់ខែចំនួន21គ្រួសារកន្លងមកគ្រឿងអបភោគបរិភោគដែលឧបាសិកាទាំងពីររូបរួមគ្នាយកមកប្រគល់ជូនលោកឧត្តមស្នេហ៍ឯរតស្រៀងរួមមានអង្ករ3តោនមី120កេសទឹកស៊ីអ៊ូវ130យួរអំបិលអ៊ីយ៉ូត120គីឡូក្រាមទឹកសុទ្ធ120កេសសាច់ក្រក10គីឡូក្រាមត្រីកន្ធរប្រឡាក់និងត្រីប្រមាណ30គីឡូក្រាមនេះគឺជាលើកទី4ហើយសម្រាប់ឧបាសិកាជាខុនប៉ិចដែលខំប្តូរផ្តាច់ចិត្តនាំយកគ្រឿងអបភោគបរិភោគមកប្រគល់ជូនកងរាជអាវុធហត្ថលេខានីភ្នំពេញដោយកន្លងមកឧបាសិកាជាខុនប៉ិចច្រើនតែឲ្យកូនប្រុសឈ្មោះលឹមយូយកមកប្រគល់ជូនបន្តក៏ព្រោះតែឧបាសិកាមានសុខភាពទន់ខ្សោយមិនអាចធ្វើដំណើរបានតែលើកនេះឧបាសិកាជាខុនប៉ិចបានរួមជាមួយឧបាសិកាលេងខេងនាំយកអំណោយមកដោយផ្ទាល់ប្រកបដោយទឹកចិត្តជ្រះថ្លានិងសប្បាយរីករាយបំផុតបន្ទាប់ពីបានប្រគល់អំណោយជូនលោកមេបញ្ជាការកងរាជអាវុធហត្ថលេខានីភ្នំពេញរួចមកម្ចាស់អំណោយក៏បានជ្រះថ្លាដែលទេសនាសមិទ្ធផលនានាក្នុងបញ្ជាការដ្ឋានកងរាជអាវុធហត្ថលេខានីភ្នំពេញនិងមានការកោតសរសើរក្រៃលែងស្រៀងបាននឹងកំពុងឧបត្ថម្ភជាប្រចាំជារៀងរាល់ខែជាបន្តបន្ទាប់មិនដែលមានខានតាំងពីឆ្នាំ2010មករួមមាន1ឈ្មោះខានសួនភេទស្រីអាយុ72ឆ្នាំរស់នៅភូមិព្រៃរទាំងសង្កាត់ព្រៃកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញមានចៅក្នុងបន្ទុក10នាក់ទទួលបានអង្ករ3ការុងថវិកា200,000រៀលជារៀងរាល់ខែនិងបានសាងសង់ផ្ទះថ្មីដោយមានក្រាអិតការ៉ូព្រមទាំងជូនទូរទស្សន៍ដល់គាត់ផងដែរ2ឈ្មោះពំសុផលភេទស្រីអាយុ62ឆ្នាំរស់នៅភូមិដំណាក់សង្កែសង្កាត់ព្រៃកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញមានចៅក្នុងបន្ទុក7នាក់ទទួលបានអង្ករ3ការុងថវិកា200,000រៀលជារៀងរាល់ខែនិងបានជួសជុលផ្ទះទ្រុឌទ្រោមរបស់គាត់ជាថ្មីឡើងវិញផងដែរ3ឈ្មោះប្រាចែមភេទស្រីអាយុ62ឆ្នាំរស់នៅភូមិព្រៃរទាំងសង្កាត់ព្រៃកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញជាចាស់ជរាគ្មានទីពឹងទទួលបានអង្គរ2ការុងនិងថវិកា200,000រៀលជារៀងរាល់ខែ4ឈ្មោះឡងស៊ីនួនភេទស្រីអាយុ51ឆ្នាំរស់នៅភូមិដំណាក់សង្កែសង្កាត់ព្រៃកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញជាស្ត្រីមេម៉ាយកូនច្រើនទទួលបានអង្គរ2ការុងនិងថវិកា200,000រៀលជារៀងរាល់ខែ
5ឈ្មោះខេនយ៉េនភេទស្រីអាយុ36ឆ្នាំនៅភូមិព្រែករទាំងជាស្ត្រីមេម៉ាយមានកូនក្នុងបន្ទុក3នាក់ទទួលបានអង្ករ2ការុងថវិកា20ម៉ឺនរៀលជារៀងរាល់ខែ6ឈ្មោះកឹមផុនភេទប្រុសអាយុ80ឆ្នាំនៅភូមិព្រៃថ្លឹងជាជនពិការភ្នែកមានចៅក្នុងបន្ទុកជាច្រើនទទួលបានអង្ករ2ការុងថវិកា20ម៉ឺនរៀលជារៀងរាល់ខែ7ឈ្មោះលងសុនភេទស្រីអាយុ64ឆ្នាំនៅភូមិព្រែករទាំងជាចាស់ជរាមានជំងឺមានចៅក្នុងបន្ទុក3នាក់ទទួលបានអង្ករ2ការុងថវិកា20ម៉ឺនរៀលជារៀងរាល់ខែ8ឈ្មោះផាសុកជាភេទស្រីអាយុ20ឆ្នាំនៅភូមិក្រាំងស្វាយដែលកំព្រាឪពុកម្ដាយនិងមានជំងឺប្រចាំកាយទទួលបានអង្ករ1ការុងនិងថវិកា20ម៉ឺនរៀលជារៀងរាល់ខែ9ឈ្មោះលីចាន់នីភេទស្រីអាយុ52ឆ្នាំជាស្ត្រីមេម៉ាយមានជំងឺប្រចាំកាយស្នាក់នៅសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញទទួលបានអង្ករ1ការុងថវិកា20ម៉ឺនរៀលជារៀងរាល់ខែ10ឈ្មោះតាបារាំងភេទប្រុសអាយុ64ឆ្នាំនៅភូមិស្រីស្នំពីការស្វិតដៃជើងគ្មានទីពឹងទទួលបានអង្ករ1ការុងថវិកា10ម៉ឺនរៀលជារៀងរាល់ខែ11ឈ្មោះសំតឹមភេទស្រីអាយុ54ឆ្នាំជាជនពិការដៃម្ខាងចិញ្ចឹមម្ដាយចាស់ជរានិងកូនស្រីមានសតិមិនគ្រប់គ្រាន់រស់នៅភូមិឃុំស្រះរាំងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យទទួលបានអង្ករ1ការុងថវិកា10ម៉ឺនរៀលជារៀងរាល់ខែ12ឈ្មោះហុកតោតភេទស្រីអាយុ80ឆ្នាំជាចាស់ជរាគ្មានទីពឹងរស់នៅភូមិលួងឃុំឫស្សីក្រៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យទទួលបានអង្ករ1ការុងថវិកា10ម៉ឺនរៀលជារៀងរាល់ខែ13ឈ្មោះកងរស់ភេទប្រុសអាយុ90ឆ្នាំចាស់ជរាគ្មានទីពឹងរស់នៅភូមិលួងឃុំឫស្សីក្រៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យទទួលបានអង្ករ1ការុងថវិកា10ម៉ឺនរៀលជារៀងរាល់ខែ14ឈ្មោះចៅកុងភេទប្រុសអាយុ75ឆ្នាំរស់នៅពីរនាក់ប្តីប្រពន្ធមានជីវភាពខ្វះខាតនៅភូមិព្រែករទាំងសង្កាត់ព្រែកកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញទទួលបានអង្ករ1ការុងថវិកា10ម៉ឺនរៀលជារៀងរាល់ខែ15ឈ្មោះសុនគីមភេទស្រីអាយុ73ឆ្នាំជាចាស់ជរាគ្មានទីពឹងនៅភូមិព្រៃរទាំងសង្កាត់ព្រៃកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញទទួលបានអង្ករ1ការុងថវិកា10ម៉ឺនរៀលជារៀងរាល់ខែ16ឈ្មោះស្រីជេងភេទប្រុសអាយុ88ឆ្នាំនៅភូមិព្រៃរទាំងពីរអ្នកប្តីប្រពន្ធមានជីវភាពខ្វះខាតទទួលបានអង្ករ1ការុងនិងថវិកា10ម៉ឺនរៀលជារៀងរាល់ខែ17ឈ្មោះសរុនភេទស្រីអាយុ82ឆ្នាំនៅភូមិក្រាំងស្វាយជាចាស់ជរាគ្មានទីពឹងទទួលបានអង្ករ1ការុងថវិកា10ម៉ឺនរៀលជារៀងរាល់ខែ18ឈ្មោះអូនអឿនភេទស្រីអាយុ33ឆ្នាំនៅភូមិព្រៃរទាំងដែលជាជនពិការដៃម្ខាងទទួលបានអង្ករ1ការុងថវិកា10ម៉ឺនរៀលជារៀងរាល់ខែ19ឈ្មោះទួនលុនភេទស្រីអាយុ73ឆ្នាំនៅភូមិព្រែកថ្លឹងជាចាស់ជរាគ្មានទីពឹងទទួលបានអង្ករ1ការុងថវិកា10ម៉ឺនរៀលជារៀងរាល់ខែ20ឈ្មោះលឹមម៉េងភេទស្រីអាយុ73ឆ្នាំនៅភូមិព្រែករទាំងជាចាស់ជរារស់នៅអាស្រ័យញាតិជិតខាងទទួលបានអង្ករ1ការុងថវិកា10ម៉ឺនរៀលជារៀងរាល់ខែ21ឈ្មោះខុតម៉ៅភេទស្រីអាយុ71ឆ្នាំនៅភូមិក្រាំងស្វាយជាចាស់ជរាមានជំងឺគ្មានទីពឹងទទួលបានអង្ករ1ការុងថវិកា10ម៉ឺនរៀលជារៀងរាល់ខែក្រៅពីគ្រួសារទាំង21នេះនៅមានសមាជិកអាវុធហត្ថរាប់រយនាក់ក៏ត្រូវបានលោកឧត្តមស្នេយ៍អាចរត់ស្រៀងជួយឧបត្ថម្ភជីវភាពជារៀងរាល់ខែទំនុកបំរុងការរៀនសូត្រនិងបដិសេធតាមទំនុកបំរុងមុខរបរដល់គ្រួសារអាវុធហត្ថមួយចំនួនតាមស្ថានភាពជាក់ស្ដែង
ក៏ដូចជាបានផ្ដល់សម្ភារៈសិក្សាថវិកាកង់ដល់សិស្សក្រីក្ររាប់រយនាក់និងក៏ដូចជាឧបត្ថម្ភសម្ភារៈថវិកានិងនាំទៅព្យាបាលនៅមន្ទីរពេទ្យតាមការជាក់ស្ដែងជូនដល់ពលរដ្ឋទីទាល់ក្ររាប់រយនាក់ផ្សេងទៀតជាញឹកញាប់ក្នុងនោះក៏មានបងស្រីសុនសុខុមនៅភូមិក្រាំងស្វាយសង្កាត់ព្រៃកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញដែលគាត់ជាស្ត្រីមេម៉ាយនិងធ្លាប់ងឹតភ្នែកទាំងសងខាងជាច្រើនឆ្នាំក៏ត្រូវបានលោកឧត្តមស្នេហ៍ឯករតស្រៀងបញ្ជូនគាត់ទៅវះកាត់ព្យាបាលភ្នែកទាំងសងខាងរហូតបានមើលឃើញវិញនិងបានឧបត្ថម្ភអង្គរ2ការុងនិងថវិកា20ម៉ឺនរៀលជារៀងរាល់ខែអស់រយៈពេល1ឆ្នាំរហូតគាត់មានគ្រួសារថ្មីមកមើលថែលោកតាអឹមផ្លែកនៅភូមិអង្គាបោះសង្កាត់កោះពងសាត់ក្រុងសេរីសោភ័ណខេត្តបន្ទាយមានជ័យធ្លាប់ត្រូវបានលោកឧត្តមស្នេហ៍ឯករតស្រៀងជួយឧបត្ថម្ភអង្គរ1ការុងថវិកា10ម៉ឺនរៀលជារៀងរាល់ខែនឹងបន្ថែមទឹកត្រីទឹកស៊ីអ៊ីវអស់រយៈពេល7ឆ្នាំរហូតលោកតាទទួលអនិច្ចកម្មផងដែរដោយបានមើលឃើញពីសកម្មភាពមនុស្សធម៌របស់លោកឧត្តមស្នេហ៍ឯករតស្រៀងបានជួយដល់ពលរដ្ឋទីទាល់ក្រជនពិការចាស់ជរាទុរគតសិស្សានុសិស្សក៏ដូចជាមន្ត្រីក្រមអាវាជាច្រើនអ្នកជាច្រើនឆ្នាំដូចនេះហើយទៅម្ចាស់ទៀនដែលជាអ្នកសប្បុរសមានសទ្ធាជ្រះថ្លាបាននាំយកគ្រឿងឧបភោគបរិភោគមកប្រគល់ជូនលោកឧត្តមស្នេហ៍ឯករតស្រៀងជាបន្តបន្ទាប់ទុកជាទៀនចែកជូនបន្តដល់គ្រួសារទីទាល់ក្រទាំងឡាយដើម្បីចម្លងបុណ្យឲ្យបានដល់សម័យម្ចាស់ទៀនវិញផងដែរ។